នុញ្ញាតស្វាគមន៍ប្រិមត្រទេសនិកជនមកកាន់នីតិសិល្បៈកំសាន្តរបស់ទ្រទូ Fresh New ខណៈនេះសូមលោកអ្នកតាមដានជាមួយសិល្បៈក្នុងស្រុកគឺយើងលើកយកពពាន់ទៅនឹងតារាសម្ដែងស្រីកញ្ញាអ៊ីមីលីបាននិយាយនៅក្នុងកម្មវិធីអាចកំបាំងក្រៅឆាករបស់តារាថាទំនាក់ទំនងនាងជាមួយនឹងគូស្នេហ៍អរិយាពេលមួយឆ្នាំមកនេះមិនធ្លាប់មានរឿងឈ្លោះគ្នាដោយសារអ្នកទី3នោះទេនាងនិយាយថាសំបីតែស្រមោលក៏គ្មានផងទោះបីជាខំព្យាយាមលាក់បាំងពីជីវិតឯកជនឬទំនាក់ទំនងស្នេហាក្តីប៉ុន្តែតារាសម្ដែងស្រីសាច់សោកខ្ចីសម្រស់សាយភាយក្លិនក្រអូបដល់បរិសទាំងពួងគឺកញ្ញាអ៊ីមីលីបានសារភាពយ៉ាងច្បាស់ច្បាស់នៅក្នុងកម្មវិធីអាចកំបាំងក្រៅឆាករបស់តារាថានាងពិតជាមានគូស្នេហ៍មែនដែលកំពុងបន្តការសិក្សាផ្នែកនយោបាយនិងសេដ្ឋកិច្ចនៅប្រទេសអង់គ្លេសខណៈទំនាក់ទំនងស្នេហានាងស្ថិតនៅក្នុងដំណាក់កាលយល់ចិត្តយល់ថ្លើមគ្នាមីលីបានប្រាប់ដល់ទស្សនិកជនថាតាំងពីផ្ដើមទំនាក់ទំនងគ្នាជាគូស្នេហ៍មកនាងមិនធ្លាប់កើតរឿងឈ្លោះគ្នាដោយសារអ្នកទី3ទេសំបីតែស្រមោលក៏គ្មានផងបើទោះបីជានាងគឺជាតារាមួយរូបដែលមានរូបសម្រស់ស្រស់ស្អាតគួរជាទីចាប់អារម្មណ៍ដល់បរោះសម្បូរទ្រព្យយ៉ាងណាក្ដីថ្លែងប្រាប់តាមរយៈការសាកសួរពីសំណាក់ពិធីករពិធីការនីនៅក្នុងកម្មវិធីអាចកំបាំងក្រៅឆាករបស់តារាស្រីស្រស់អ៊ីមីលីបានរៀបរាប់ទាំងទឹកមុខញញឹមបង្ហាញនៅជីវិតផ្ទាល់ខ្លួនព្រមទាំងអាចកំបាំងជាច្រើនទាំងការប្រកបអាជីវកម្មនិងរឿងរ៉ាវស្នេហាឲ្យទស្សនិកជនបានដឹងពពាន់ទៅនឹងមុខរបរក្រៅពីសិល្បៈស្រីស្រស់ដែលត្រូវបានគេដឹងថាកំពុងកាន់កាប់ចំនួន3ស្របពេលតែមួយគឺកញ្ញាអ៊ីមីលីបាននិយាយយ៉ាងដូចនេះថាដោយសារតែការងាររកស៊ីរវល់ខ្លាំងទើបធ្វើឲ្យនាងមិនសូវលេចវត្តមានក្នុងការងារសិល្បៈនាងថាមុខរបរសប្តាហ៍ថ្ងៃគឺបើកហាងលក់ស្រាគ្រប់ប្រភេទដែលមានលក់ដុំនិងលក់រាយខណៈស្រាទាំងនេះគឺជាការនាំចូលពីបរទេសផ្ទាល់តែម្ដងការជោគជ័យផ្នែកជំនួញនេះតារាស្រីវ័យ20ឆ្នាំអ៊ីមីលីបានប្រាប់ថាមិនមែនដោយសារតែនាងម្នាក់ទេដែលអាចរកស៊ីបានយ៉ាងរលូនបែបនេះគឺមានការជួយជ្រោមជ្រែងពីពូរបស់នាងដែលជាប្រធានក្រុមហ៊ុនមួយនិងមានជំនាញផ្នែកនាំចូលផលិតផលពីក្រៅប្រទេសតើតោងនឹងចំនួន2ផ្សេងទៀតដែលអ៊ីមីលីបានបង្ហាញដល់ទស្សនិកជនគឺជាការលក់គ្រឿងក្រអូបនិងលក់អង្ករដោយនៅក្នុងនោះនាងនិយាយថាក្រៅពីលក់ស្រានាងមានលក់គ្រឿងក្រអូបដែលជាលក្ខណៈតូចតាចមិនធំដុំនោះទេអ្វីដែលពិសេសឈ្មោះគ្រឿងក្រអូបរបស់នាងគឺមានឈ្មោះថា SL Brand ខណៈឈ្មោះនេះគឺជាការបូកឈ្មោះគូស្នេហ៍នាងនិងនាងបញ្ចូលគ្នាS គឺជាឈ្មោះរបស់គូស្នេហ៍នាងគឺមានឈ្មោះថាសកលនិង L ជាឈ្មោះរបស់នាងគឺលីងាកមករកចំនួនមួយទៀតដែលលក់អង្គរដែលមានការលក់ចេញទៅក្រៅប្រទេសតែចំនួនមួយនេះនាងថាគឺជារបស់ម្ដាយនាងយ៉ាងណាមិញបើយើងចាប់អារម្មណ៍ទៅលើតារាស្រីរូបនេះហាក់មិនធម្មតានោះទេទាំងរូបសម្រស់សមត្ថភាពផ្នែកសិល្បៈនិងពូកែខាងរកស៊ីមានចំនួននៅក្នុងដៃទាំងវ័យក្មេងដែលឡែកងាកមករករឿងរ៉ាវស្នេហាវិញដែលផ្ដើមទំនាក់ទំនងស្នេហ៍ជាង1ឆ្នាំនេះវិញក៏ផ្អែមល្ហែមនិងយល់ចិត្តយល់ថ្លើមគ្នាបានច្រើនណាស់ដែរនៅក្នុងកម្មវិធីអាចកំបាំងក្រៅឆាករបស់តារានាងបាននិយាយថាគូស្នេហ៍របស់នាងដែលមានឈ្មោះថាសកលបច្ចុប្បន្នកំពុងបន្តការសិក្សាផ្នែកនយោបាយនិងសេដ្ឋកិច្ចនៅប្រទេសអង់គ្លេសខណៈបច្ចុប្បន្ននាងកំពុងរៀនយល់ចិត្តយល់ថ្លើមគ្នាតែមិនទាន់មានគម្រោងរៀបការឆាប់ៗនោះទេមូលហេតុនាងបានប្រាប់ថាដោយសារតែគូស្នេហ៍នាងជាប់បន្តការសិក្សាចំណែកនាងនៅរកស៊ីម្យ៉ាងទៀតនាងនឹងគូស្នេហ៍នៅក្មេងៗជាការកត់សម្គាល់រូបសម្បត្តិទឹកមុខមានមន្តស្នេហ៍ដែលបរិសុទ្ធគ្រប់រូបប្រាថ្នាចង់បានខ្លាយជារឿងមួយដែលធ្វើឲ្យទស្សនិកជនមានមន្ទិលថា
ជាតារាសម្ដែងស្និទ្ធនឹងបរិសុទ្ធដីអោបថើបគ្នាតើគូស្នេហ៍របស់នាងដែលប្រច័ណ្ឌនឹងចង់ឲ្យឈប់ពីសិល្បៈដែរឬទេព្រោះបច្ចុប្បន្នពួកគេបាននៅឆ្ងាយពីគ្នាផងនោះអេមីលីបានបញ្ជាក់យ៉ាងច្បាស់ច្បាស់ថាប្រច័ណ្ឌមនុស្សស្រឡាញ់គ្នាចេះតែមានហើយតើគូស្នេហ៍នាងយល់ថានេះគ្រាន់តែជាការសម្ដែងតើយ៉ាងណាគូស្នេហ៍នាងនៅតែចង់ឲ្យនាងឈប់ពីសិល្បៈខណៈសំណុំពរនេះនាងមិនរញរាក្នុងការធ្វើទេព្រោះនាងប្រកាន់ថាស្រឡាញ់គ្នាត្រូវស្របតាមគ្នាទៅវិញទៅមកពាក់ព័ន្ធទៅនឹងរឿងអ្នកទី3ជ្រៀតជ្រែកស្នេហ៍នាងបានបន្ថែមថាក្នុងរយៈពេល1ឆ្នាំដែលតាក់ទងគ្នាជាគូស្នេហ៍នាងមិនធ្លាប់មានរឿងឈ្លោះគ្នាអំពីបញ្ហាអ្នកទី3ទេកុំថាឡើយមានសំបីតែស្រមោលក៏អត់ដែរ